លើរព្លើងសម្ងាត់មួយខ្សែស្ថាបនាហើយដោយតបជាប់ពីភូមិគឹសរបស់លោកប្រូតេអ៊ីននៅទីក្រុងមូស្គូគឺដើម្បីជំលាស់លោកប្រូតេអ៊ីននិងគ្រូសាររបស់លោកបាល់សង្កលមូស្គូរងការវិប្រហាដោយសង្គ្រាមវាយបោកពីសម្ណាក់អ៊ុយក្រែនឬពីសម្ណាក់ក្រុមពួកបច្ចំប្រទេស ការជොបខ្សែមួយរបស់សាមព័ន្យអ៊ុយក្រែនអ៊ុយក្រែនស្ការប្រដាបានឲ្យដឹងនៅថ្ងៃទី14ខែគຸមភៈនេះថាផ្លូវរថភ្លើងសំងាត់មួយខ្សែត្រូវបានស្ថាបនារុចរាស់ហើយហើយត្រូវបានគីប្រតិខិញថាផ្លូវរថភ្លើងនេះបានតបភ្ជាប់ពីជលបាត់ដាច់ស្រយ៉ាលមួយចូលមកដល់ភូមិក្រឹសរបស់លោកប្លាឌីមៀពូទីននៅទីក្រុងមូស្គូតែម្ដងហើយផ្លូវរថភ្លើងដ៏សំងាត់នេះត្រូវស្ថាបនាឡើង ចាប់ពីឆ្នាំ2018ហើយរុចរលហើយមុនសឹកគ្រាមធ្លាក់មកដល់ដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនថ្ងៃទី24កុម្ភៈឆ្នាំ2022ប្រពន្ធនិសាបរមីនអ៊ុយក្រែនស្កាប្រដានេះបានស្រង់សាព័ន្ធមានសពអង្គិតមួយនៃប្រទេសរុស្ស៊ីមកចប់ខ្សែថាភូមិគ្រឹះរបស់លោកពូទីនគឺនៅទីក្រុងមូស្គូត្រូវបានគេស្ថាបនាផ្លូវដឹកដៃមួយខ្សែ តោមកដល់ភូមិគ្រឹះរបស់លោកពតលតែម្ដងដែលមើលទៅចម្ងាយ400មេត្របំណះគឺផ្លូវដីនោះដល់ភូមិគ្រឹះរបស់លោកពូទីនផ្លូវដីនោះវាអាចទៅដល់ទីក្រុងស៊ូជីដែលនៅឯជល្បတ်នេះប្រទេសរុស្ស៊ីប៉ុន្តែទីក្រុងស៊ូជីនេះជាទីក្រុងដ៏ធំមួយផងដែររបស់រុស្ស៊ីតែវាឆ្ងាយពីទីក្រុងមូស្គូរហូត100គីឡូម៉ែត្រឯណោះផ្លូវដីនេះត្រូវស្ថបនាឡើងដោយក្រុមហ៊ុនឯកជនមួយ បន្តែពេលការកុសត្រូវផ្ទាល់ដោយអតីតប្រធានាធិបតីរុស្ស៊ីគឺលោកឌីវិត្រីមិតវិនឌីផ្លូវដែកដែលគេគិតថាវាជាមន្ត្រីបាយនៃការចលះគ្រូសាររបស់លោកពូទីនយ៉ាងលឿនមួយផុតចេញពីក្រុងមូស្គូគឺនៅពេលណាដែលសង្គ្រាមធ្លាក់ ដល់ទីក្រុងមូស្គូនោះបច្ចុប្បន្ននេះលោកពូទីនបើលោកត្រូវចេញដឹកដំណើរពីមូស្គូទៅជន់បត្តិលោកមិនប្រឫទ្ធជននោះទីភ ieck ច្រឹងលោកត្រូវធ្វើដំណើរដោយរົດពីដៃដែលមានភាពទំនើបនិងដៃក្រាក់មួយមិនងាយបាញ់ទំលុះនោះទីយ៉ាងណាក៏ដែរលោកពូទីនបញ្ជាឲ្យស្ថាបនិកផ្លូវដៃដល់សម្ងាត់មួយខ្សែតនេះវិញមើលទៅលោកពូទីននឹងទីប្រកាសរបស់លោកពិតណថា សិនក្រៀមជាពំរូទីដែតរុស្ស៊ីត្រូវវាប្រហារទៅលើប្រទេសណាមួយជុំវិញរុស្ស៊ីនោះទោះដូចជាប្រទេសអ៊ុយក្រែនជាដាប់នេះអ្នកសង្កេតការនិងអ្នកជំនាញមើលឃើញថាផ្លូវដែតសម្ងាត់នេះដែតតອບជាប់ពីទីក្រុងសូជីមកដល់ទីក្រុងវូស្គូហើយនៅសល់ប្រហែល400ម៉ែត្រប៉ុណ្ណោះវាដល់ភូមិក្រឹករបស់លោកពូទីនោះ វាពិតណាស់ដើម្បីជួយរំដោះគ្រួសារលោកពូទីននិងលោកពូទីនផ្ទាល់បើកាលៈទេសៈសង្គ្រាមនៅទីក្រុងមូស្គូផ្ទុះឡើងឬក៏មានអំពើរប្រហារណាមួយផ្ទុះឡើងនៅក្នុងក្រុងមូស្គូការពិតលោកពូទីនរងការធ្វើឃាតនិងធ្វើរប្រហារទម្លាក់ពីអំណាចនោះចាប់តាំងពីលោកឡើងកាន់អំណាចឆ្នាំ2000មកនោះគឺមកដល់ពេលនេះមិនតិចជាង13ដងនោះទីប៉ុន្តែរងការប៉ុនប៉ង ធួររប្រាឬប៉ុនប៉ងធ្វើខិតលោកសត្វតែប្រាជីទាំងអស់នៅស្ថានភាពនៃសង្គ្រាមលោកបញ្ជាឲ្យលើកទប់រុស្ស៊ី25ម៉ឺននាក់ចូលលោកលុយអ៊ុយក្រែននោះគឺលោកពូទីនបានពង្រឹងអង្គរៈរបស់លោកដោយបន្ថែមអង្គរៈផ្ទាល់ខ្លួននិងសាពវិវត្តកាន់តែទំនើបទៅឲ្យអង្គរៈរបស់លោកទីបំផុតលោកសម្រេចមកកើតអង្គរៈពិសេសផ្ទាល់ខ្លួនរបស់លោកជាជាងលោកពឹងពាក់ លើអង្គរៈឆំមជាតិរបស់រុស្ស៊ីនៅក្នុងអំឡុងនៃសង្គ្រាមគឺ6ខែដំបូងបារះខ្លាំងនៅវិមានក្រឹមឡាំងរុបនេះតែងតែត្រូវបានកេរីកម្មកថាលោកប្រជាមកនឹងការផ្ដួលរំលំអំណាចដើកក្រមណាមួយមិនសប្បាយចិត្តការដែលโลกលើកតបលោកលួយអ៊ុយក្រែនហើយមិនបានធ្វើឲ្យអ៊ុយក្រែនចាញ់សង្គ្រាមនោះនៅពេលនោះមានការលេចឮថា រពរប្រហាអាចនឹងកាត់មៀនទៀតផងហើយក៏មានបរិមានថាលោកពូទីនត្រូវបានបញ្ជូនទៅកាន់មន្តីពេតដោយសារទៅអាករជំងឺរបស់លោកធឺតតុកគឺជំងឺមារិកនិងជំងឺប៉ាគីសង់ហើយលោកនៅពេលដែលលោកស្ថិតក្នុងមន្តីពេតនោះក៏មានបរិមានលេចឮថាក្រមមកខាងនៅវិមានក្រំឡាំងកំពុងតែរៀបចំផ្ដួលលោកមិនអោយលោកកាន់អំណាចដឹកនាំសង្គ្រាមប្រយុទ្ធនៅលើសមរភូមិ ទីនោះទីតែដំណាក់ការចុងគ្រូចនេះស្រាប់តែលេចឮថាគេរកឃើញភ្លូិតដីសម្ងាត់តពជាប់ពីភូមិគ្រឹះរបស់លោកនៅទីក្រុងបូស្គូតើកានជំនរបាត់តែភ្លូិតដីសម្ងាត់នេះគ្មានអនុញ្ញាតឲ្យអ្នកណាប្រព្រឹត្តបានទីក្រៅពីគ្រួសាររបស់លោកហើយភ្លូិតដីសម្ងាត់នេះត្រូវបានជៀមកាមយ៉ាងរឹងមាំ ទីតផលផ្លូវដាយនេះនៅសល់តែ400ម៉ែត្រប៉ុណ្ណោះគឺមកដល់ភូមិក្រឹសរបស់លោកនៅទីក្រុងមូស្គូដែលអ្នកជំនាញថាផ្លូវដាយនេះហើយតម្ដងត្រូវជម្រះក្រោសអាលូកនិងរត់លោតផ្ដាល់ចេញពីមូស្គូជាបន្ទាន់បើស្ថានភាពអាសន្ននៃសង្គ្រាមកាត់មកដល់គេពម្ដងថាលោកពូទីនមានផែនការចោះជែងពីអំណាចនៅពីណាន uti ប៉ុន្តែប្រទីរុស៊ីនឹងឆ្លងកាត់ការបោះឆ្នោតជាថ្មីម្ដងទៀត នៅឆ្នាំ2024អ្វីដែលរុស្ស៊ីគឺលោកពូទីនមិនអាចឈ្នះសង្គ្រាមក្នុងសង្គ្រាមលោកលួយអ៊ុយក្រែនបាននោះគឺពិភពលោកផ្ទាល់ទំនោរនឹងត្រូវគឺគិតថាតើលោកអាចឈរតំណែងបតិជនប្រធានាតបដីស័កសមដែរឬយ៉ាងណាបើលោកដឹកនាំតបធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមិនបានសម្រេចតាមផែនការរបស់លោកនោះអ្វីៗ វាកំពុងថិតនៅលើភាពមិនទិលសង្ស័យតែប៉ុណ្ណោះប៉ិតឬមិនប៉ិតក៏វាកំពុងតែរងចាំពីវិលីមកដល់តែប៉ុណ្ណោះពីវិលីដែលមកដល់គឺថាតើសង្គ្រាមនិងបတ်បញ្ចប់ដោយរុស្ស៊ីឈ្នះសង្គ្រាមឬក៏រុស្ស៊ីចាញ់សង្គ្រាមមកតែភាកច្រើនរបស់អ្នកវិភាគជំនាញធំៗក្នុងពួកបัญចាំរាតិមើលឃើញថាមកដល់ពេលនេះសង្គ្រាមកើតនៅមាត់ទ្វាររបស់លោកពូទីន ហើយលោកពូទីនជំនះបង្កើកភ្នកភ្លើងសង្គ្រាមនេះបែកជាតិมันអាចឆ្នះសង្គ្រាមផង់នោះគឺมันអាចមានព្រៀបក្នុងសង្គ្រាមផង់នោះតើមានឱកាសណាដែលលោកពូទីននិងទ័ពរបស់រុស្ស៊ីមានព្រៀបនៅលើសមត្ថភាពអ៊ុយក្រែនបាននោះទីជារុស្ស៊ីព្យាយាមពង្រីកទ័ពចំនួនទ័ពដល់ទៅកន្លះលាននាក់ដើម្បីវាលុកចូលទៅទឹកដីអ៊ុយក្រែននៅពេលនេះ ក៏ដោយនោះគេនឹងចាំបានថានៅពេលនេះករណតែសង្គ្រាមនៅភៀកខង្កៅប្រទេសដែលមានព្រំដែនជាប់ផ្ទាល់នឹងរុស្ស៊ីគឺរុស្ស៊ីมันឃើញយកជីជំនះបានផងនោះតើ ឯណោះទៅដែលលោកពូទីនត្រូវពង្រីកសង្គ្រាមទៅពេញប្រទេសអ៊ុយក្រែនបាត់នោះអ្វីដែលធ្វើឲ្យរុស្ស៊ីពិបាកឆ្នះសង្គ្រាមនោះហើយបែកជាបាត់បង់ទឹកដីដែលខ្លួនវាយកបានទៅវិញនោះគឺដោយសារតែរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ទទួលបានចំនួនសកម្មភាពហ៊ុនធុនកាន់តែច្រើនពីពួកប្រចាំប្រទេសសកម្មភាពទាំងនោះហើយតែនាំឲ្យអ៊ុយក្រែនមានព្រៀបក្នុងសង្គ្រាមជាមួយនឹង រុស្ស៊ីហើយដែលរុស្ស៊ីចេះចាញ់ប្រៀបនោះដំណងការស្លាប់កងតោរុស្ស៊ីជត្រន2មកដល់ពេលនេះត្រូវបានរៀបកម្មវិធីរុស្ស៊ីស្លាប់ទបជន140000នាក់ឯណោះចំនួនទបរបស់រុស្ស៊ីស្លាប់យ៉ាងសមបើមនេះគឺបើប្រៀបធៀបនឹងសម័យសហភាពសូវៀតលើកទបលោកលួយប្រទេសអាហ្គានីស្ថានកាលពីទសវត្ស1980ក្នុងសិក្រៀម10ឆ្នាំនោះគឺទបសហភាពសូវៀតស្លាប់តែ25000នាក់ប៉ុណ្ណោះហើយទីបំផុត សាធិភិវិតសូវៀតពីអាហ្គានីស្ថានມັນអាចឈ្នះសង្គ្រាមលើទឹកដីអាហ្គានីស្ថានបានឡើយឥឡូវនេះมันដល់មួយឆ្នាំផងតបរុស្ស៊ីស្លាប់ដល់ជិត140000នាក់ទៅហើយនោះហើយសាភីវុឌ្ឍរបស់រុស្ស៊ីបើទោះជាទំនើបជាងសម័យសាភីភិវិតសូវៀតក៏มันមិនតែសាភីវុឌ្ឍរបស់រុស្ស៊ីទំនើបតែឯងនោះទីគឺសាភីវុឌ្ឍរបស់ពលរដ្ឋប្រចាំប្រទេសក៏ទំនើប ផងដែរដូចនេះរុស្ស៊ីបាត់បង់សពវិវត្តយ៉ាងសម្បើមជាពិសេសគឺសពវិវត្តត្រង់ຕົមតថ្មជើងរថក្របបាត់បង់ដល់ទៅជាង3300គ្រឿងទៅហើយនោះរុបទៀតដែរ7000គ្រឿងទៅហើយប្រព័ន្ធកំភ្លើងធំជាង3000គ្រឿងទៅហើយនោះរកកែ បាត់បង់រាប់ពាន់គ្រឹងតៅនោះគ្មានអ្វីក្រៅពីគេមើលឃើញថាកំពុងតបឆ្លើយចឹងរបស់រុស្ស៊ីកំពុងតែជොបសៅហើយសមារតីប្រយុទ្ធរបស់តបរុស្ស៊ីมันអាចប្រៀបធៀបជាមួយនឹងกองតបអ៊ុយក្រែនជាជនរងគ្រោះនៃសង្គ្រាមនេះទីគេថាតបម្ខាងកាន់អាវុធដើម្បីពង្រីកទឹកដីប៉ុន្តែក៏កាន់អាវុធដើម្បីអំណាចរបស់បរះបដិការម្នាក់នេះផងដែរ